ระพุทธรูปองค์ธมនៅក្នុងវត្តចំប៉ាស្រុកទលេបតីខេត្តកែវអ្នកណាដែលមិនដឹងហ៎ចំណងណាដែលមកហ៎អូវាធំណាស់មកដល់ផឹកកពុះប្រហែលម៉ែត្រ90ម៉ែត្រដល់ដែរដល់ខ្ញុំណាវត្តប៉ាអរដល់ទៅទៀតទៅស្អាតអើដល់ព្រៃមកព្រៃស្អាតហើយយើងមិនងាយបានកសាងពុទ្ធរូបអង្គធំចឹងទេអានេះសំណាងឯដែលលោកគ្រូចាតិកាលោកមានបតីចង់កសាងពុទ្ធរូបអង្គធំធំហើយបាន
ព្រះអង្គក៏ទ្រង់យាងទៅប្រោសដោយពេលព្រឹកព្រះអង្គទ្រង់យាងទៅជាលក្ខណៈទៅបិណ្ឌបាតត្រែកទៅបិណ្ឌបាតផងហើយយកឱកាសនៃការបិណ្ឌបាតហ្នឹងគឺប្រោសដោយការសម្ដែងធម៌ដោយការបញ្ញត្តិធម៌អីផ្សេងនេះលក្ខណៈ5ប្រការដែលព្រះអង្គទ្រង់បដិបត្តិជាប្រចាំត្រង់មកបាន45ព្រះភាសាត្រង់ចេញសាងភ្នោះជាជន29ឆ្នាំធ្វើទុក្ខរកិរិយាមុននឹងបានត្រង់គឺព្រះអង្គធ្វើទុក្ខរកិរិយាហៅថាស្វែងរកធម៌បដិបត្តិបដិបត្តិធម៌ដើម្បីបានបុណ្យធម៌ហ្នឹងគឺ6ព្រះភាសាហើយក្នុងរយៈភាសាទី6ទី7ហ្នឹងគឺជាឱកាសដែលព្រះអង្គកំពុងតែបានសម្រេចថាបុណ្យធម៌ជាអនុត្តរសម្មាសម្ពោធិញ្ញាណជាព្រះពុទ្ធពេលនោះព្រះអង្គក៏ប្រមាណមើលឧបនិស្ស័យតាមនោះណាដែលព្រះអង្គគូនឹងទៅសំដែងធម៌ប្រោសប៉ុន្តែមុននឹងព្រះអង្គសំដែងធម៌ទៅប្រោសមុននឹងព្រះអង្គទៅប្រោសនោះគឺព្រះអង្គប្រមើលមើលទៅសត្វលោកដែរគូនឹងស្ដាប់ធម៌យល់ក៏ធម៌តាមដែលព្រះអង្គត្រាស់ដឹងគឺមានតិចតួចតែព្រះអង្គក៏មានបតីតិចក្នុងការសំដែងធម៌ចង់មានបតីនឹងចំណែងទេតែដល់ពេលនោះមានព្រំដែលដឹងបតីសេចក្តីត្រិះរិះរបស់ព្រះអង្គថាព្រះអង្គមិនចង់សំដែងធម៌ប្រសាទលោកព្រោះថាសត្វលោកមានបញ្ញាតិចបើសំដែងទៅក៏មិនងាយនឹងយល់ប៉ុន្តែពេលនោះព្រំបានដឹងបតីព្រះអង្គគិតដូច្នេះព្រំក៏ជួបមកអរតនីហើយពាក្យថាព្រំមានចក្រលោកាធិបតីសហបតីនឹងទីដើមទៅបានព្រះអង្គព្រមក្នុងការសម្ដែងធម៌ទៅសត្វលោកតាមដែលព្រំចុះមកអរតនីពេលនោះព្រះអង្គបានសម្រេចថាព្រះអង្គនឹងចេញទៅប្រោសសត្វលោកព្រះអង្គប្រមាណមើលថាតើណាព្រះអង្គដែលគួរនឹងចេញទៅប្រោសមុនគេឯនោះព្រះអង្គក៏នឹកឃើញដល់ពួកតាបោះដែលព្រះអង្គធ្លាប់ទៅរៀនជាមួយកាលមុនព្រះអង្គនឹងបានត្រាស់ដឹងជាប្រពន្ធព្រះអង្គធ្លាប់ទៅរៀនសិល្បៈវិជ្ជាជាមួយតាបោះទាំងពីររូបប៉ុន្តែពេលនោះមានទេវតាចុះមកប្រាប់ព្រះអង្គថាតាបោះនឹងបានធ្វើមរណកាលទៅបាត់ហើយទៅបានព្រះអង្គព្រះមើលទៀតថាតើអ្នកណាដែលគួរនឹងព្រះអង្គទៅប្រោសទៀតពេលនោះព្រះអង្គព្រះមើលទៅឃើញពួកបញ្ចវគិ្គយ៍ដែលធ្លាប់តាមបម្រើព្រះអង្គកាលដែលព្រះអង្គចេញបួសធ្វើទុក្ខរកិរិយាអស់6ឆ្នាំបានត្រាស់ដឹងហ្នឹងបានព្រះអង្គចេញទៅតាមរកបញ្ចវគិ្គយ៍ដើម្បីប្រោសបញ្ចវគិ្គយ៍ពេលនោះ
បងក៏ចេញទៅក្នុងព្រៃឥសិបតនមុគតិយវ័នទីកន្លែងដែលសំដែងធម្មចក្រកបវត្តនសូត្រទៅបានទៅដល់ជួបពួកបញ្ញោគីនៅក្នុងទីនោះហើយបងក៏សំដែងធម៌បានសម្ដែងធម៌បណ្ដុះធម៌ទាំងអស់គ្នាទៅបានព្រះអង្គប្រាប់ដល់បញ្ញវិគីទាំងអស់នោះដែលជាអ្នកបានសម្ដែងធម៌ជាដំណើរធម៌តាមព្រះអង្គហើយឲ្យចេញជួយប្រកាសពុទ្ធសាសនាដោយមួយផ្លូវទៅមួយព្រះអង្គទៅបានពុទ្ធសាសនាបានរីកចម្រើនមកដល់សព្វថ្ងៃ